ទស្សនាប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គមYouTube ទាំងអស់គ្នាបាទ Channel Server បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដានព័ត៌មានថ្មីមួយទៀតហើយបាទគឺអ្នករត់កង់3បំពាក់បច្ចេកវិទ្យាត្អូញរឿងតម្លៃ App ឡើងថ្លៃបាទចង់ដឹងថាយ៉ាងណាយើងទៅមើលទាំងអស់គ្នាដែលយើងតែងតែនិយមស្គាល់ហើយដែលមានជាច្រើនគឺដោយ Grab TokTok ដោយ PassApp ដោយអីហ្នឹងគឺនៅពេលនេះគឺមានការត្អូញត្អែដែរទៅហើយបាទខ្ញុំដឹងថាយ៉ាងណាយើងទៅមើលទាំងអស់គ្នាបាទរាជធានីភ្នំពេញការបំពាក់បច្ចេកវិទ្យាលើយានយន្តដែលផ្ដល់សេវាសម្រាប់អ្នកដឹកអ្នកដំណើរពិតជាជួយសម្រួលយ៉ាងច្រើនទៅដល់អ្នករត់កង់3តាក់ស៊ីក៏ដូចជាអ្នកស្វែងរកសេវានេះជាដើមប៉ុន្តែក្នុងរយៈពេល1ឆ្នាំចុងក្រោយអ្នករត់កង់3ដែលបំពាក់បច្ចេកវិទ្យានេះគឺបានចាប់ផ្ដើមរអ៊ូរទាំពីតម្លៃ App ឡើងថ្លៃធ្វើឲ្យពួកគាត់ពិបាកក្នុងការរកចំណូលសម្រាប់ទប់ទល់នឹងការចំណាយនិងស្ទើរតែគ្មានប្រាក់ចំណេញសម្រាប់សន្សំទុកដោះស្រាយពេលយានជនរបស់ពួកគាត់ខូចស្របពេលដែលការប្រកួតប្រជែងកើនឡើងកាន់តែខ្លាំងផងដែរតាមអ្នករត់ត្រមោកកង់3ឥណ្ឌាលោកញឹមភិរិតបានប្រាប់កោះសន្តិភាពថាសប្តាហ៍ថ្ងៃនេះអ្នកប្រកបរបររត់កង់3កំពុងជួបឧបសគ្គជាច្រើនដូចជាការប្រកួតប្រជែងការឡើងខ្លាំងសេវាដឹកជញ្ជូនកាន់តែមានតម្លៃទាបចំនួនអ្នកជិះបានថប់ថយហើយថ្លៃសេវាបំពាក់ App នោះរបស់ក្រុមហ៊ុនគឺកាន់តែកើនឡើងវិញតែម្ដងលោកបន្តថាអ្នករត់កង់3ភាគច្រើនអ្នកមានលុយទិញកង់3ទេបាទគឺអត់មានលុយទិញកង់3ទេគឺខ្ចីលុយពីធនាគារឬទិញទៅដោយបង់រំលោះហើយពេលនេះរកចំណូលមិនសូវបានអញ្ចឹងពួកគាត់ជួបបញ្ហាច្រើនលោកថាឥឡូវ App របស់ក្រុមហ៊ុនមានកាន់តែច្រើនទីផ្សារកាន់តែធំទូលាយរីឯតម្លៃសេវាធ្វើដំណើរគឺកាន់តែធូរថ្លៃអញ្ចឹងហើយរកពុំសូវសល់នោះទេមិនត្រឹមតែប៉ុណ្ណោះការបង់កម្រៃឲ្យក្រុមហ៊ុន App ឥឡូវគឺឡើងថ្លៃទៀតដូច្នេះកាន់តែពិបាកឡើងតែម្ដងលោកបន្តថាប្រសិនបើជាអាចខ្ញុំចង់ឲ្យក្រុមហ៊ុន App ទាំងអស់ជួយសម្រួលកាត់អត្រាភាគរយហ្នឹងឲ្យធូរថ្លៃជាងមុនបន្តិចទៅបាទគឺគាត់បានប្រាប់ទៅដល់ម្ចាស់ App ទាំងអស់ជួយបញ្ចុះតម្លៃសម្រាប់អ្នករត់តុកតុកបាទតកតងទៅនឹងការបង់ភាគរយទៅដល់ក្រុមហ៊ុននេះបើតាមអគ្គនាយកក្រុមហ៊ុន Pass App បាទគឺបានឲ្យដឹងថាក្រុមហ៊ុនបាននឹងកំពុងសិក្សារៀបចំការប្រូម៉ូសិនបញ្ចុះតម្លៃផ្សេងៗជូនដល់សមាជិកក្នុងពេលខាងមុខនេះលោកតុបនិមលអគ្គនាយកក្រុមហ៊ុនរូបនេះបានឲ្យដឹងថាអរដឹងនៅថ្ងៃទី31ខែកក្កដានេះថាពាក់ព័ន្ធនឹងការកាត់កម្រៃលើសេវានេះខាងខ្ញុំកំពុងតែរៀបចំជូនទៅពួកគាត់ផងដែរតាមរយៈការប្រូម៉ូសិនបញ្ចុះតម្លៃផ្សេងៗឬក៏ជាកញ្ចប់តម្លៃអ្វីផ្សេងទៀតដើម្បីលើកស្ទួយជូនពួកគាត់វិញលោកបញ្ជាក់ថាខ្ញុំយល់អំពីទីផ្សារថាចំនួនអតិថិជនមានកំណត់ហើយអ្នកបើកបងមានការកើនឡើងកំហុសលើសពីតម្រូវការបែបនេះអញ្ចឹងពួកគាត់ក៏ពិបាកក្នុងការរកចំណូលផងដែរចំណូលពីមុនធ្លាប់រកបានច្រើនតែឥឡូវធ្លាក់ចុះខ្ញុំក៏យល់ដែរអញ្ចឹងខ្ញុំក៏មានគម្រោងពិភាក្សាជាមួយក្រុមការងារអំពីប្រូម៉ូសិនផ្សេងផ្សេងបញ្ចុះតម្លៃជូនពួកគាត់យើងមានកញ្ចប់អវ័យផ្សេងទៀតដើម្បីលើកស្ទួយជូនគាត់វិញយើងមិនបណ្ដែតបណ្ដោយឲ្យពួកគាត់នៅអញ្ចឹងទេបាទនេះគឺជាសម្ដីរបស់ម្ចាស់ក្រុមហ៊ុន Pass App បាទប្រធានសហគមន៍រួបរមគ្នាដើម្បីអភិវឌ្ឍកម្ពុជាទទួលស្គាល់ថាអ្នកប្រកបរបរនេះគឺពិតជាកំពុងជួបផលប៉ះពាល់ពិតមែនហើយលោកលើកទឹកចិត្តដល់ពលរដ្ឋដែលចង់ប្រកបរបរនេះគឺចាប់យកជំនាញផ្សេងព្រោះទីផ្សាររត់កង់3នេះគឺបានចាប់ផ្ដើមចង្អៀតហើយលោកអែសុភ័ព្ទប្រធានសហគមន៍រូបនេះមានប្រសាសន៍ថាខ្ញុំបានប៉ានប្រមាណនឹងព្យាករពីមុនមកថានឹងមានបញ្ហាប៉ះពាល់នឹងមែនហើយយើងទទួលស្គាល់ថាការ
មានការប៉ះពាល់ទៅលើបញ្ហានេះព្រោះសប្តាហ៍ថ្ងៃនេះទាំងការនាំចូលកង់3ឥណ្ឌាហ្នឹងទាំងអ្នកប្រកបរថកង់3វាច្រើនកំលះកម្រិតទៅហើយហើយក្រុមហ៊ុនមួយចំនួនគាត់បានកាត់ថ្លៃកម្រៃសេវាក៏ខ្ពស់ដែរអញ្ចឹងធ្វើឲ្យគាត់រកមកគឺចិញ្ចឹមតែក្រុមហ៊ុនហ្នឹងដល់ពេលយានយន្តរបស់គាត់ខូចគឺគ្មានទាំងលុយជួសជុលផងលោកឯកសុភ័ព្ភបាននិយាយទៀតថាក្រុមហ៊ុន Application គាត់មិនតាន់យល់ពីទុកលំបាកបងប្អូនយើងប៉ុន្មានទេហើយរឿងនេះវាមានតែមួយទេគឺខាងក្រសួងពាណិជ្ជកម្មក្រសួងសាធារណការនិងដឹកជញ្ជូនរួមនឹងក្រសួងពាក់ព័ន្ធគួរតែកោះអញ្ជើញក្រុមហ៊ុន App ទាំងនោះមកប្រជុំរកចំណុចកណ្ដាលមួយដើម្បីឲ្យក្រុមហ៊ុនបន្តរកចំណូលបានហើយអ្នករត់រូម៉កក៏មានលទ្ធភាពរកចំណូលបានដូចគ្នាតែនានាថាគឺចែកគ្នារស់ទាំងអស់គ្នាយ៉ាងនេះក្តីលោកថាបងប្អូនយើងគួរតែរកជំនាញផ្សេងឬធ្វើការផ្សេងបើអាចបងប្អូនគួរតែរៀនជំនាញខាងសំណង់ឬជំនាញបច្ចេកទេសជាច្រើនផ្សេងទៀតគុំធ្វើតាមគ្នាដោយពុំបានពិចារណាដោយឃើញគេថារកបានបែរជានាំគ្នាទៅខ្ចីលុយបុលគេទៅវិញដើម្បីមកសន្សំប្រាក់រាយហើយរកចំណូលមិនបានទៀតអញ្ចឹងខ្ញុំសូមសំណូមពរថាបងប្អូនប្រជាពលរដ្ឋខ្មែរដែលមានបំណងចង់ប្រកបរបរក្រៅប្រព័ន្ធសូមពិនិត្យមើលស្ថានភាពសេដ្ឋកិច្ចទំហំនិងចំនួនដែលរាល់ថ្ងៃនេះមានទំហំច្រើនណាស់ដូច្នេះគួរតែបង្វែរការងារនេះទៅរករៀនជំនាញផ្សេងព្រោះរបរមួយនេះវាចង្អៀតបាត់ទៅហើយបាទនេះគឺជាការលើកឡើងរបស់ប្រធានសហគមន៍រួមរស់គ្នាដើម្បីអភិវឌ្ឍកម្ពុជាផងដែរបាទចំពោះព័ត៌មាននេះ Channel Share Watch ក៏សូមបញ្ចប់ត្រឹមប៉ុណ្្នេះសិនបាទក៏សូមអរគុណសម្រាប់តាមដាននិងជួយចុច Subscribe ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា